ផ្ទះល្វែងក៏ពិតផ្ទះល្វែងបើយើងធ្វើម៉ូតសាមញ្ញក៏បានដែរហើយចំពោះម៉ូតនេះខ្ញុំឡាម៉ូតបែបកាត់ទៅវិឡាប៉ុន្តែពេញនិយមដែរឥឡូវហើយយើងអាចធ្វើបានស្អាតដូចជាកន្លែង curve ធ្នឹមរៀងតសអីផ្សេងៗហ្នឹងគឺយើងធ្វើបានច្រើនហើយអឺដំបូងវាដំបូងសង្កសីលាតហើយខាងមុខហ្នឹងខាងហ្នឹងដាក់ stand ទឹក water tank នៅខាងក្នុងទៅហើយមានប្រអប់ចតាមួយទៅទីនេះអឺប្រវែងរបស់យើងគឺ5គុណនឹង17ហើយដល់ពេលជាន់ទី1 5គុណឲ្យវា10បើថែម2ទៀតចុះ19ផ្ទះនេះខ្ញុំប្រើគ្រឹះខួងមុខខ្សែធ្វើបានចូល50%ហើយផ្ទះនេះនៅការឋានពេញហើយថ្ងៃនេះខ្ញុំចាប់ដើម detail ប្លង់លម្អិតពិសេសដើម្បីឲ្យគ្នាខ្ញុំក៏ជួយ decor បន្ថែមយាផ្ទះនេះ N20 N20 មួយជុំហើយខាងក្នុងមានបន្ទប់នេះបងប្អូនខាងក្នុងមានមានមានខាងក្រោមហ្នឹងគឺកន្លែងគាត់លក់ដូរលក់បានឬចតបានពេលយប់អីហ្នឹងហើយដល់ពេលចូលមកគឺមានតុបទូភ្ញៀវមួយផ្ទះបាយធំមួយហើយនឹងអឺតុបទឹករួមតុបទឹករួមសម្រាប់ប្រើហ្នឹងគឺមួយកែងហើយ storage កន្លែងដាក់អីបានដាក់អីហើយចំពោះ mode ដូចជាខ្ញុំមាន interior ខាងក្នុងមកខ្ញុំបង្ហាញទូទៅអានេះ interior ខ្ញុំ render ឲ្យគាត់ទូទៅទេខ្ញុំមិនសូវជាប៉ិនតែមកអាចមើលបានហើយនេះខាងផ្ទះបាយអានេះយើងមើលពីផ្ទះបាយចេញទៅមុខវិញចេញទៅមានដល់កន្លែងចដើកន្លែងតុបទឹកហើយអានេះកន្លែងបន្ទប់ភ្ញៀវរបស់យើងហ្នឹងវាចេញទៅមុខហើយពីដានពីដានឆ្លោះឆ្លោះដូចឆ្លោះឲ្យ LED ពណ៌លឿងហ្នឹងទៅហើយនេះ living room របស់យើងអឺសាសាបអត់មានថែមអីច្រើនទេអត់បាន render ច្រើនព្រោះកុំព្យូទ័រយើងមានកម្រិតហើយបាទអានេះផ្លូវដើរធំវាសល់1ម៉ែត្រ2ផ្លូវដើរព្រោះបន្ទប់របស់គាត់ក៏យកបន្ទប់ធំដែរអញ្ចឹងហើយនេះផ្លូវដើរកន្លែងបន្ទប់នេះខ្ញុំទាញទៅលើខ្ពស់តិចនេះបងប្អូនគ្នានេះអញ្ចឹងចដារបស់យើងនៅពេលដែលយើងឡើងពី ground floor មកគឺយើងមានបន្ទប់នៅខាងក្រោយមួយបន្ទប់ទឹកមួយមួយដូចគ្នាហើយមកខាងមុខនេះមកខាងមុខនេះយើងមានបន្ទប់គេងពីរទៀតប៉ុនគ្នាហើយបន្ទប់មុខបន្ទប់មួយមួយមានមានប្អូចរៀងខ្លួនមួយមួយហើយប្អូចធំមួយហើយអានេះផ្លូវដើរនេះយើងមានទៅទ្វារដែករបស់យើងមួយទៅចំពោះប្រភេទ material ខ្ញុំប្រើខាងទ្វារជ័រ PVC ក្រាស់ល្អហើយសោខ្ញុំប្រើសោខ្មៅហើយចំពោះទ្វារធំយើងប្រើទ្វារសុវត្ថិភាពទ្វារខាងក្រោមនេះទ្វារក្រោមអាទ្វារខាងក្នុងណាបាទហើយអានេះរូប render ពេលយើង render ហើយនៅការឋានអានេះបន្ទប់គេងបាទអាចមើលបានទឹកដៃ160ដុល្លារ render នេះបងប្អូនអាចធ្វើស្អាតពេកតុកេងតុកេងអានេះខាងមុខផ្ទះអានេះខាងលើជាន់តេរ៉ាសដំបូលតេរ៉ាសរបស់យើងហ្នឹងវាវាអញ្ចឹងហូបវាអញ្ចឹងយើងអាចអង្គុយលេងនៅយកជប់ឡើងងាកឡើងអីកម្មវិធីទៅលើបានអញ្ចឹងអើយអានេះម៉ូតសម្រាប់ front view វាច្រើនផ្ទះល្វែងនៅខាងភ្នំពេញគឺជាប់ជាប់គ្នាអញ្ចឹងអត់មានម៉ូតចំហៀងទេអឺម៉ូតគឺមាននៅខាងមុខនិងខាងក្រោយទេពីច្រើនគឺលេខបាននៅខាងមុខនេះបងប្អូនគឺថាអឺអានេះបើសិនជាផ្ទះរបស់ខ្ញុំដីរបស់ខ្ញុំនៅខាងទីជុំជនខ្ញុំបាច់យកម៉ូតអីច្រើនយកម៉ូតផែផែហ្នឹងដាក់ម៉ូតចឹងដែរធ្វើឲ្យស្រឡាញ់ខ្លួនឯងបងប្អូនមកប្រើបាទគឺថាបែបនេះបាទបងប្អូនអាចមើលបានចាំមើលរូបស្លឹកខ្ញុំដាក់ក្នុង Facebook ថែមទៀតរូបស្លឹករបស់ខ្ញុំហ្នឹងអត់មែនដើរទៅ copy រូបពីអ៊ីនធឺណិតមកហើយយកផុសថារបស់ខ្លួនឯងណាបងប្អូនអានេះសិតតែគូសខ្លួនឯង គូសខ្លួនឯង render ខ្លួនឯងហើយយើងមាន file គណនីបន្ថែមដែរ file ETABS file របាយការណ៍គណនីជាមួយ Mathcad អ៊ីអានេះ file ដើមបាទគេថាកាត់កាត់ងាយយល់ចាំមើលការថានេះបើសិនជាធ្វើបានបន្ថែមទៀតជាមួយខ្ញុំ update រាល់ថ្ងៃព្រោះដោយសារឥឡូវតែបង្រៀបចំការងារឥដ្ឋហើយនិងការងារដំបូលចឹងដល់ពេលចេញតួដំបូលចេញបូកចេញជ្រីហើយអាពេលហ្នឹងឃើញសម្រស់ផ្ទះបងបាទអរគុណ។